សួស្តីមិត្តភ័ក្តិទាំងអស់គ្នាអញ្ចឹងថ្ងៃនេះដែរខ្ញុំមានរូបមន្តថ្មីមួយទៀតហើយនិយាយអំពីការសិក្សារូបមន្ត Averageifs មាន S អញ្ចឹងរូបមន្ត Averageifs មាន S គឺជារូបមន្តគណនារកមជ្ឈិមភាពតាមលក្ខខណ្ឌច្រើនអញ្ចឹងយើងមើលក្នុងនេះមាន syntax មាន syntax ហើយនេះ Averageifs មាន S អញ្ចឹងបើមកបញ្ចប់ average rank category rank 1 category 1 category rank 2 category 2អញ្ចឹងបើមានទៀតគឺយើងដាក់តទៀតទៅអញ្ចឹងទៅទៀតយើងមើលអត្ថន័យនៃ average rank ណាអញ្ចឹង average rank ហ្នឹងគឺជាការកំណត់សេលនៃជួរទិន្នន័យដែលត្រូវគណនាជាមធ្យមហើយយើងមើល category rank អញ្ចឹង category rank ហ្នឹងកំណត់ជួរទិន្នន័យដែលមានលក្ខខណ្ឌកំណត់ជួរទិន្នន័យដែលមានលក្ខខណ្ឌបន្តទៀត category កំណត់សេលលក្ខខណ្ឌត្រូវគណនាអញ្ចឹងលក្ខខណ្ឌណាលក្ខខណ្ឌត្រូវគណនាដើម្បីយើងចូលកាន់តែច្បាស់ពីការប្រើប្រាស់នៅរូបមន្ត Averageifs មាន S ហ្នឹងយើងចូលទៅក្នុងកម្មវិធី Excel ទាំងអស់គ្នាហើយយើងអនុវត្តគណនារូបមន្តទាំងអស់គ្នាតោះឥឡូវចូលមើលពេលនេះខ្ញុំមានជាតារាងស្រេចហើយអញ្ចឹងយើងមានសំណួរក្នុងគេមានសំណួរមួយសំណួរហ្នឹងគេឲ្យយើងសំណួរទី1គេឲ្យយើងចូលរក salary ជាមធ្យមភេទប្រុសហើយ location នៅភ្នំពេញទី1អញ្ចឹងយើងឆ្លើយសំណួរទី1មុនមកយើងគ្រាន់តែដាក់កន្លែងនេះក្រោយមកយើងចាប់មកឆ្លើយធ្វើទាំងអស់គ្នាជាមួយខ្ញុំណាអញ្ចឹងជាដំបូងយើងត្រូវដាក់សញ្ញាស្មើហើយយើងសេថា average នេះមានអីក្រោមវាអស់នេះលើវាពីរដងអញ្ចឹងយើងទៅលើ salary ហ្នឹងគេហៅថា average rank ណាយើង select វាមកអូខេអស់ទៅមកយើងចុច command ណាបន្តមកទៀតគឺយើងឲ្យយើង category rank ហ្នឹងគេឲ្យយើងនេះនៅជួរទិន្នន័យនេះហើយយើង select លើជួរទិន្នន័យហ្នឹងគឺនេះចុច command ដល់មកយើងមើលសំណួរគេឲ្យយើងរកភេទអីក្នុងនេះគេដែរគេឲ្យយើងរកភេទប្រុសចុចលើភេទប្រុសនេះចុច command ណាអញ្ចឹង location នេះ location នេះគេឲ្យយើងនៅភ្នំពេញអញ្ចឹង location នៅភ្នំពេញយើង select ភ្នំពេញអស់នោះ location លើកទាំងអស់សិនបន្ទាប់មកបានយើងคลิกលើពាក្យភ្នំពេញនេះคลิกលើភ្នំពេញនេះមកហើយយើងបិទវាចោលបន្តមកទៀតគឺយើងចុច enter មកយើងឃើញថានៅភ្នំពេញហ្នឹងគឺ$200ណាវត្តជាមធ្យមគាត់គឺ$200សម្រាប់ចំណាយប្រចាំខែ$200អញ្ចឹងតើវាគណនាមើលតើត្រូវអត់ណាអញ្ចឹងយើងគាត់ទៅចុចសញ្ញាស្មើយើងសេសាំយើងគិតពីដងមកយើងមើលភ្នំពេញនេះភ្នំពេញមួយអញ្ចឹង125 កម្មានេះគឺភ្នំពេញមួយទៀតកម្មាហើយមកនេះទៀតភ្នំពេញមួយទៀតជិតកម្មាសម្រាប់ភេទប្រុសណានេះភេទស្រីអត់យកទេភេទស្រីចូលទេយើងយកភេទប្រុសយើងមានតែមួយទេនេះពេញភេទប្រុស$200ចុច enter ទៅមក$200ត្រឹមអញ្ចឹងយើងមើលសំណួរទី2ចូលរក salary ជាមធ្យម
សម្រាប់ភេទប្រុសអប់សម្រាប់ភេទស្រីហើយ position receptionist អញ្ចឹងយើងឆ្លើយនៅសំណួរទី2នេះយើងសំណួរទី2ឲ្យយើងproposition receptionist អញ្ចឹងយើងគាត់ដាក់សញ្ញាស្មើសេរីរូបមន្ត ever មាន h អញ្ចឹងយើងស្លេចវាពីរដងមកយើងស្លេចទៅលើ category rank របស់យើង category rank អានេះគេហៅថា average rank ណាមកយើងចុច comma អញ្ចឹង category rank 1នេះ category rank 1ហ្នឹងណាហើយបន្តមកទៀតគេឲ្យយើងរកភេទស្រីពិសេសហ្នឹងភេទស្រីនេះ comma ទេដល់ទៀត position យើងស្លេចលើ position ទាំងអស់មកចុច comma អញ្ចឹង position ហ្នឹងខាងអូខេគឺគេឲ្យយើងរកជាមធ្យមហ្នឹងគឺ receptionist អញ្ចឹងយើងចុចទៅលើពាក្យថា receptionist មកហើយយើងបិទកញ្ចក់មកចុច enter អញ្ចឹងយើងឃើញហើយនៃចម្លើយរបស់វាគឺ$319 សម្រាប់វិស័យទាំងអស់ចំណែកជាមធ្យមគឺ$319អញ្ចឹងយើងមកទីតាទាំងអស់គ្នាតើប្រទេសត្រូវអត់អញ្ចឹងយើងសញ្ញាស្មើសេសំមកពីនេះ reset មួយ reset ងាយនេះ reset ទៅទៀតនេះនេះនេះ reset ទៅទៀតreset មកសិននេះ reset ទៅទៀតនេះយើងមើលថាវាអស់នៅ reset ចឹងអស់ហើយយើង reset មានតែ3ទេអញ្ចឹងយើងបិទកញ្ចក់មកslash វាចុច3 enter អញ្ចឹងយើងមើល$319នេះក៏$319ដែរអញ្ចឹងមានន័យថារូបមន្តដែលយើងកែនេះគឺត្រឹមត្រូវអញ្ចឹងយើងអាចនៅរូបមន្តដែលយើងទុក Ctrl C enter ណា paste ពីដល់មកទៀតនេះយើង copy នេះមួយទៅយើង copy នេះមកបាត់យើង select វា copy enter paste Ctrl V នេះជារូបមន្តដែលយើងប្រើមែនអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតទៅដល់ចប់អញ្ចឹងពេលបងប្អូនបានទស្សនាហើយសូមបងប្អូនកុំភ្លេចចុច like share subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពីខ្ញុំបាទអញ្ចឹងសូមអរគុណសូមជម្រាបលាសម្រាប់ការជម្រាបលា